សូមគោរពជម្រាបសួរប្រិមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel ខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាក្រសួងដែនដីបានបញ្ចេញឯកសារការពារខ្លួនហើយនៅតែឯកឧត្តមជនមានមិនដឹងចេញទៅច្រកណានោះទេបាទប្រិមិត្តរបស់យើងលោកប្រកាសជាបានជ្រាបហើយពាក់ព័ន្ធជាមួយនឹងបាទអគារដួលរលំនៅក្នុងខេត្តព្រះសីហនុបាទដែលជាខេត្តមួយបាទសម្បូរសក្តានុពលសេដ្ឋកិច្ចហើយលោកយុនមីនជាអ្នកដឹកនាំនៅកន្លែងនោះបាទពេលនេះក្រសួងដែនដីលោកបានបាទបញ្ចេញឯកសារបាទផ្ទាល់ខ្លួនរបស់លោកតែបានបាទធ្វើការបាទហាមឃាត់នៅអគារនោះហើយប៉ុន្តែលោកយុនមីនជាអ្នកគ្រប់គ្រងនៅទីនោះលោកបែរជាបណ្ដេញបណ្ដោលឲ្យអគារនេះធ្វើការសាងសង់នៅកន្លែងរបស់លោកបន្តទៀតហើយលោកបែរជាបាននិយាយថាបាទលោកបានទៅហាមឃាត់ពីរដងហើយប៉ុន្តែគេមិនស្ដាប់ប៉ុន្តែបាទលោកនៅក្នុងបាននាមលោកជាបាទចៅហ្វាយខេត្តបាទលោកមានបុព្វសិទ្ធិគ្រប់គ្រាន់នៅក្នុងការបាទប្រោសច្បាប់របស់រដ្ឋបាទដើម្បីបញ្ឈប់បាននៃការសាងសង់បានបើសិនជាក្រុមហ៊ុនណាបាទមិនគោរពច្បាប់បាទរត់ហើយនឹងមិនគោរពបាទនៅក្នុងបាក់ខែរបស់លោកប៉ុន្តែបែរជាលោកបណ្ដេញបណ្ដោយឲ្យអគារនេះនៅតែសាងសង់រហូតជិតហើយនៅ 80% នេះបើយើងដឹងទើបតែដឹងថាមួយអគារប៉ុណ្ណោះប៉ុន្តែនៅក្នុងខេត្តព្រះសីហនុមានការបាក់កានឡើងនៅអគារធំធំជាច្រើនមិនដឹងថាមានអគារប៉ុន្មានបាទដែលខុសច្បាប់នឹងអគារប៉ុន្មានដែលបាទស្របច្បាប់នោះទេបាទពេលដែលយើងដឹងពេលដែលដួលរលំអាគារមួយបើយើងឃើញថាអាគារនេះខុសច្បាប់ទៅហើយប៉ុន្តែអាគារផ្សេងៗដែលមិនទាន់ដួលរលំបើតើមានប្រមាណទៀតបើដែលខុសច្បាប់ដូច្នេះបាទរបាយការណ៍នេះយើងមិនទាន់ដឹងច្បាស់នៅឡើយទេបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like Subscribe ទៅឲ្យ Complete ចុចនៅសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតអំពី Channel ខ្ញុំបាទកាលពីថ្ងៃទី3ខែតុលាឆ្នាំ2018ក្រសួងរៀបចំដែនដីនគររមណីយកម្មបាននឹងសំណងបានស្នើដល់រដ្ឋបាលខេត្តព្រះសីហនុបញ្ឈប់ការចេញលិខិតអនុញ្ញាតជាគោលការណ៍ដល់ម្ចាស់សំណងឲ្យដំណើរការសាងសង់មុនទទួលបានលិខិតអនុញ្ញាតសាងសង់ពីស្ថាប័នមានសមត្ថកិច្ចនឹងត្រូវពង្រឹងការគ្រប់គ្រងបាការដ្ឋានសំណងឲ្យគោរពច្បាប់បទដ្ឋានគតិយុត្តនិងបច្ចេកទេសជាធរមានលោកបាឆាន់សាធានបារដ្ឋលេខាធិការនៃក្រសួងរៀបចំដែនដីបាននគររមណីយកម្មបានចេញលិខិតមួយច្បាប់ជំរាបជូនលោកអភិបាលខេត្តព្រះសីហនុដោយស្នើការបញ្ចុះផ្ដល់គោលការណ៍ឲ្យបានដំណើរការសាងសង់និងមុនទទួលបានលិខិតអនុញ្ញាតសាងសង់ពីស្ថាប័នមានសមត្ថកិច្ចកាលពីថ្ងៃទី3ខែតុលាឆ្នាំ2018លោកឆាន់បាសាធានបានបញ្ជាក់ថាការដ្ឋានសំណងជាច្រើននៅក្នុងភូមិសាខាព្រះសីហនុបាននឹងកំពុងដំណើរការសាងសង់ខ្លះចិត្តរួចរាល់ទាំងស្រុងហើយដោយពុំមានលិខិតបាទអនុញ្ញាតសាងសង់មានតែបាទគោលការណ៍ឲ្យដំណើរការសាងសង់នឹងទទួលបានលិខិតអនុញ្ញាតសាងសង់តែប៉ុណ្ណោះបាទចេញដោយរដ្ឋបាលខេត្តព្រះសីហនុផ្ទុយទៅនឹងស្មារតីបាននៃអនុក្រឹត្យលេខបាទ86អនុក្របាទបកកចុះនៅថ្ងៃទី19ខែធ្នូឆ្នាំ1997ស្ដីអំពីលិខិតអនុញ្ញាតសាងសង់បាទដែលបាទសាងសង់បណ្ដោយឲ្យកើតមានបទល្មើសសំណង់ប៉ះពាល់ដល់សណ្ដាប់ធ្នាប់សាធារណៈសោភ័ណភាពនិងគុណភាពសំណង់ផងនោះបាទនេះបើតាមការបញ្ជាក់អំពីក្រសួងដែនដីនគររមណីយកម្មបាទតាលោកយុនមីនបាទលោកគិតទៅច្រកណាទៀតបាទនេះគឺជាលិខិតមួយបាទដែលលោកបាទ
លោករដ្ឋមន្ត្រីលោកធ្លាប់បានចេញម្ដងរួចទៅហើយកាលពីថ្ងៃទី3ខែតុលាឆ្នាំ2018បាទប៉ុន្តែលោកយុនមីនបាននៅកន្លែងនោះផ្ទាល់លោកបែជាបាទប្រងើយកន្តើយមិនដឹងថាលោកទទួលបាននៅផលប្រយោជន៍អ្វីនោះទេបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe និង Like ឆានែលខ្ញុំបាទសូមអរគុណនិងសូមគោរពលា